ដោយគ្នាទៅនឹងបណ្ដាឆ្នាំមុនៗដែលនៅឆ្នាំ2021នេះក្រសួងធនធានទឹកនិងឧតុនិយមបានអំពាវនាវដល់ពលរដ្ឋឲ្យបន្តរក្សានិងប្រើប្រាស់ទឹកដោយសន្សំសំចៃព្រោះឆ្នាំនេះបញ្ហាទឹកនឹងត្រូវប្រឈមដូចឆ្នាំកន្លងទៅដែរសក្តិជួននឹងរបស់ក្រសួងកាលពីថ្ងៃទី18ខែមករាឆ្នាំ2021នេះបានលើកឡើងថាឯតាមការវិដំឡៃពីអន្តរជាតិក្នុងតំបន់បង្ហាញថាកម្ពុជានឹងទទួលរងឥទ្ធិពលពីបាតុភូតអែនសូស្របពេលដែលកម្ពុជាក
តុភូត neutral ក្តៅត្រជាក់ 50% បាតុភូតទាំងពីរនេះបានធ្វើឲ្យអាកាសធាតុសម្រាប់រដូវប្រាំងនិងដើមរដូវវស្សាឆ្នាំ 2021 ជាពិសេសតំបន់ជនបទដាច់ស្រយាលនៅឆ្ងាយពីប្រភពទឹកព្រោះអាចនឹងប្រឈមកង្វះទឹកប្រើប្រាស់ផងដែរការពីដើមខែមករាគណៈបកប្រជាធិបតេយ្យមូលដ្ឋាន GDP បានលើកឡើងថានយោបាយគ្រប់គ្រងទឹកចំនួនអាណាចក្រខ្មែរអង្គរជាឧទាហរណ៍ល្អសម្រាប់ការគ្រប់គ្រងទឹកនាពេលបច្ចុប្បន្នដូចជាការគ្រប់គ្រងទឹកមិនឲ្យជន់លិចទីក្រុងឬទីប្រជុំជនព្រមទាំងការគ្រប់គ្រងទឹកដើម្បីប្រើប្រាស់ក្នុងវិស័យកសិកម្មនិងការគ្រប់គ្រង